កន្លែងណានៅលើលោកនេះដែលផ្ដោតទៀតក៏ក្តៅជាងផ្ទះរបស់យើងទេបងប្អូនទៅនៅផ្ទះគេទោះបីគេឲ្យបងប្អូនដេកលើពូកក៏ដោយទោះបីគេឲ្យបងប្អូនខំស្រួលយ៉ាងណាក៏ដោយតែអារម្មណ៍របស់បងប្អូនមិនដូចផ្ទះរបស់បងប្អូនទេសម្រាប់ខ្ញុំពេលដែលខ្ញុំបើកបន្ទប់ផ្ទះខ្ញុំចូលព្រៀងបងប្អូនទោះបីជាបន្ទប់របស់ខ្ញុំមិនស្អាតដូចជាអូតាលផ្កាយ5កំពិតមែនប៉ុន្តែពេលដែលខ្ញុំដាក់ខ្នងចូលដល់បន្ទប់ដេកខ្ញុំបងប្អូនខ្ញុំមានអារម្មណ៍ថានេះគឺជាផ្ទះរបស់ខ្ញុំនេះគឺជាកន្លែងរបស់ខ្ញុំខ្ញុំមានអារម្មណ៍កក់ក្ដៅដូចគ្នាជាមួយនឹងបងប្អូនជាទីគោរពស្មានតែគាត់នៅកូរ៉េតែគាត់បានប្រាក់ខែច្រើនណាស់បងប្អូនគាត់ថាតើគាត់មានអារម្មណ៍កក់ក្ដៅដែរទេដែលគិតចាក់មានតពូននោះគ្រាន់